លិខិតរបស់លោកប៉ូលផ្ញើជូនគ្រីស្ទបរិស័ទនៅក្រុងកូឡូសកូឡូសជំពូក1ខ្ញុំប៉ូលដែលព្រះជាម្ចាស់សពព្រះហឫទ័យតែងតាំងជាសាវករបស់ព្រះគ្រីស្ទយេស៊ូនិងលោកធីម៉ូថេសូមជម្រាបមកប្រជារាស្ត្រដ៏វិសុទ្ធនិងបងប្អូនដែលជឿលើព្រះគ្រីស្ទនៅក្រុងកូឡូសសូមព្រះជាម្ចាស់ជាព្រះបិតារបស់យើងប្រទានព្រះគុណនិងសេចក្តីសុខសាន្តដល់បងប្អូនយើងសូមអរព្រះគុណព្រះជាម្ចាស់ជាព្រះបិតារបស់ព្រះយេស៊ូវគ្រីស្ទជាអម្ចាស់នៃយើងជានិច្ចគ្រប់ពេលដែលយើងអធិដ្ឋានឲ្យបងប្អូនត្បិតយើងបានលើកនិយាយអំពីជំនឿរបស់បងប្អូនលើព្រះគ្រីស្ទយេស៊ូវនិងអំពីសេចក្តីស្រឡាញ់របស់បងប្អូនចំពោះប្រជាជនដ៏វិសុទ្ធទាំងអស់ព្រោះតែសេចក្តីសង្ឃឹមដែលព្រះអង្គបម្រុងទុកសម្រាប់បងប្អូននៅឋានបរមសុខបងប្អូនបានស្គាល់សេចក្តីសង្ឃឹមនេះដោយសារព្រះបន្ទូលនៃសេចក្តីពិតគឺដំណឹងល្អដែលបានមកដល់បងប្អូនចាប់តាំងពីថ្ងៃដែលបងប្អូនបានទទួលនិងបានស្គាល់ព្រះគុណរបស់ព្រះជាម្ចាស់ស្របតាមសេចក្តីពិតនោះមកដំណឹងល្អនេះបានបង្កើតផលនិងចម្រើនឡើងក្នុងចំណោមបងប្អូនដូចនៅក្នុងពិភពលោកទាំងមូលដែរបងប្អូនបានទទួលការអប់រំនេះពីសំណាក់លោកអេប៉ាប្រាសដ៏ជាទីស្រឡាញ់ដែលរួមការងារជាមួយយើងគាត់ជាអ្នកបម្រើដ៏ស្មោះត្រង់របស់ព្រះគ្រីស្ទសម្រាប់បងប្អូនគាត់បានប្រាប់ឲ្យយើងដឹងច្បាស់អំពីសេចក្តីស្រឡាញ់ដែលព្រះវិញ្ញាណប្រទានមកបងប្អូនហេតុនេះចំពោះយើងតាំងពីយើងឮដំណឹងពីបងប្អូនយើងចេះតែអធិដ្ឋាននិងទូលអង្វរព្រះជាម្ចាស់ឲ្យបងប្អូនឥតឈប់ឈរឡើយដើម្បីឲ្យបងប្អូនស្គាល់ព្រះហឫទ័យរបស់ព្រះអង្គយ៉ាងច្បាស់ដោយមានគ្រប់ប្រាជ្ញានិងតម្រេះតែមកពីព្រះវិញ្ញាណសូមឲ្យបងប្អូនរស់នៅបានសមរម្យនឹងព្រះអម្ចាស់ដើម្បីឲ្យបានគប់ព្រះហឫទ័យព្រះអង្គក្នុងគ្រប់វិស័យទាំងអស់ដូច្នេះបងប្អូននឹងបង្កើតផលផ្លែក្នុងគ្រប់អំពើល្អដែលបងប្អូនធ្វើហើយបងប្អូននឹងស្គាល់ព្រះជាម្ចាស់កាន់តែច្បាស់ឡើងច្បាស់ឡើងសូមឲ្យបងប្អូនមានកម្លាំងមាំមួនគ្រប់ជំពូកដោយព្រះចេស្តាដ៏រុងរឿងរបស់ព្រះអង្គដើម្បីឲ្យបងប្អូនអាចស៊ូទ្រាំនឹងអ្វីៗទាំងអស់នឹងចេះអត់ធ្មត់ទៀតផងចូលអរព្រះគុណព្រះបិតាដោយចិត្តរីករាយព្រោះព្រះអង្គបានប្រោសប្រទានឲ្យបងប្អូនមានសមត្ថភាពអាចទទួលចំណែកមរតករួមជាមួយប្រជាជនដ៏វិសុទ្ធនៅក្នុងពន្លឺព្រះអង្គបានរំដោះយើងឲ្យរួចផុតពីអំណាចនៃសេចក្តីងងឹតហើយចម្លងយើងចូលទៅក្នុងព្រះរាជនៃព្រះបុត្រាដ៏ជាទីស្រឡាញ់របស់ព្រះអង្គដោយយើងរួមក្នុងអង្គព្រះបុត្រាព្រះអង្គបានលុះយើងនិងលើកលែងទោសយើងឲ្យរួចពីបាបព្រះគ្រីស្ទជាតំណាងរបស់ព្រះជាម្ចាស់ដែលយើងមើលពុំឃើញព្រះអង្គជារៀមច្បងនៃអ្វីៗទាំងអស់ដែលព្រះជាម្ចាស់បានបង្កើតមកត្បិតព្រះជាម្ចាស់បានបង្កើតអ្វីៗសពសារពើក្នុងអង្គព្រះគ្រីស្ទទាំងនៅឋានបរមសុខទាំងនៅលើផែនដីទាំងអ្វីៗដែលមើលឃើញទាំងអ្វីៗដែលមើលមិនឃើញទាំងទេវរាជទាំងអ្វីៗដែលមានបារមីគ្រប់គ្រងទាំងវត្ថុស័ក្តិសិទ្ធិនិងអំណាចនានាព្រះជាម្ចាស់បានបង្កើតទាំងអស់មកដោយសារព្រះគ្រីស្ទនិងសម្រាប់ព្រះគ្រីស្ទព្រះគ្រីស្ទមានព្រះជន្មមុនអ្វីៗទាំងអស់ហើយអ្វីៗទាំងអស់ក៏នៅឋិតថេររួមគ្នាដោយសារព្រះអង្គដែរព្រះអង្គជាសេរសានៃព្រះកាយរបស់ព្រះអង្គគឺក្រុមជំនុំព្រះអង្គជាដើមកំណើតនៃអ្វីៗទាំងអស់ក្នុងចំណោមមនុស្សស្លាប់ទាំងអស់ព្រះអង្គមានព្រះជន្មរស់ឡើងវិញមុនគេដើម្បីធ្វើជាប្រមុខក្នុងគ្រប់វិស័យទាំងអស់ត្បិតព្រះជាម្ចាស់សពព្រះហឫទ័យឲ្យគ្រប់លក្ខណៈសម្បត្តិរបស់ព្រះអង្គឋិតនៅក្នុងព្រះគ្រីស្ទព្រះជាម្ចាស់បានសម្រុះសម្រួលអ្វីៗទាំងអស់នៅលើផែនដីនិងនៅឋានបរមសុខឲ្យជានានឹងព្រះអង្គវិញដោយសារព្រះគ្រីស្ទនិងសម្រាប់ព្រះគ្រីស្ទគឺព្រះជាម្ចាស់បានធ្វើឲ្យមានសន្តិភាពដោយព្រះបត្រាបង្ហូរព្រះលោហិតនៅលើឈើឆ្កាងចំពោះបងប្អូនវិញពីដើមបងប្អូននៅខាងក្រៅប្រជារាស្ត្ររបស់ព្រះជាម្ចាស់ហើយជាសត្រូវនឹងព្រះអង្គព្រោះតែគំនិតនិងអំពើអាក្រក់របស់បងប្អូនតែឥឡូវនេះព្រះអង្គបានសម្រុះសម្រួលបងប្អូនឲ្យជានានឹងព្រះអង្គវិញដោយព្រះបត្រាដែលកើតមកជាមនុស្សបានសោយទីវង្គត់ដើម្បីឲ្យបងប្អូនបានវិសុទ្ធឥតសើមងឥតកំហុសនឹងអាចឈរនៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គក៏ប៉ុន្តែបងប្អូនត្រូវតែកាន់ជំនឿឲ្យបានរឹងពឹងខ្ជាប់ខ្ជួនដើម្បីកុំឲ្យឃ្លាតចាកពីសេចក្តីសង្ឃឹមដែលបងប្អូនមានតាំងពីបានលើដំណឹងល្អមកនោះ
ឺជាដំណឹងល្អដែលគេបានប្រកាសដល់មនុស្សលោកទាំងអស់នៅក្រៅមេឃហើយខ្ញុំពោលបានទទួលមុខងារបម្រើដំណឹងល្អនេះដែរឥឡូវនេះខ្ញុំមានអំណរដោយរងទុក្ខលំបាកសម្រាប់បងប្អូនព្រោះខ្ញុំរងទុក្ខលំបាកក្នុងរូបកាយដូច្នេះដើម្បីជួយបំពេញទុក្ខលំបាករបស់ព្រះគ្រីស្ទសម្រាប់ព្រះកាយរបស់ព្រះអង្គដែលជាក្រុមជំនុំខ្ញុំបានទទួលមុខងារបម្រើក្រុមជំនុំនេះតាមការចាត់ចែងដែលព្រះជាម្ចាស់បានផ្ទុកផ្ដាក់ឲ្យខ្ញុំធ្វើគឺណែនាំបងប្អូនឲ្យស្គាល់ព្រះបន្ទូលរបស់ព្រះអង្គបានសព្វគ្រប់នេះហើយជាគម្រោងការដ៏លាក់កំបាំងដែលព្រះជាម្ចាស់បានលាក់ទុកតាំងពីយូរអង្វែងតរៀងមកមិនឲ្យមនុស្សចំនួនមុនស្គាល់ឡើយតែឥឡូវនេះព្រះអង្គបានបង្ហាញឲ្យប្រជាជនដ៏វិសុទ្ធរបស់ព្រះអង្គស្គាល់ព្រះជាម្ចាស់សព្វព្រះហឫទ័យឲ្យប្រជាជនដ៏វិសុទ្ធនេះស្គាល់សេរីរុងរឿងដ៏ប្រសើរបំផុតនៃគម្រោងការនេះនៅក្នុងចំណោមសាសន៍ដទៃពោលគឺព្រះគ្រីស្ទគង់នៅក្នុងបងប្អូនព្រះអង្គប្រទានឲ្យបងប្អូនមានសង្ឃឹមថានឹងបានទទួលសេរីរុងរឿងរបស់ព្រះអង្គដូច្នេះយើងផ្សព្វផ្សាយដំណឹងអំពីព្រះគ្រីស្ទនេះហើយយើងដាស់តឿននិងព្រៀនប្រដៅមនុស្សគ្រប់រូបដោយប្រើប្រាជ្ញាគ្រប់យ៉ាងធ្វើឲ្យគេទាំងអស់គ្នាបានគ្រប់លក្ខណៈក្នុងអង្គព្រះគ្រីស្ទខ្ញុំធ្វើការនឿយហត់ដើម្បីសម្រេចគោលដៅនេះឯងគឺខំប្រឹងតយុទ្ធដោយប្រើមហិទ្ធិឫទ្ធិរបស់ព្រះអង្គដែលកំពុងតែមានសកម្មភាពក្នុងរូបខ្ញុំយ៉ាងខ្លាំង